นึกเคยทางอะไรcái bót nào rồi hiện thực ở đây cái liên tầm na tại thang đừng hiện thực ở đây thì lại với ta phải con kia lòng tủ tuột ở đây cái năm làm sao được cái Campuchia nhiên Campuchia can nâng thì mùi gọi là đây con cái ai làm dùng cho bạn qua pro lá này còn nó qua pro lá này ở đây đấy Việt Nam giờ cái nắp bạc mùi của vuông ngày nay hai chiếc nhiên khi trà na mấy cái này đấy nhiên trà na nhiên đâu thiên sang nam thi rồi nhiên hai tam tâm ha rồi nhiên đâu thiên mu sập phu rồi nhiên hai tam dung sập ba nhà nam có hai bài đâu trà na sang nam thi trà na là đâu đây cam được chưa còn thi trà na hai chiếc trà na Việt Nam hai ba kia ngày nay trong nhiên ta được thơ bây giờ nè rồi thì nên kia tham sản cam môn này dương nam phi quan phi và cho mình rồi sẽ làm thế dương chiết nào tham sản cam môn này dương viên trao sản cam có đứa rồi bọn con kia đó là nó có thì trao sản cam môn này ởที่พอหลับไปคือดับนำเทียมตราเมาเกี่ยวกับเรื่องการยกจุ่มเนี่ยเราคันกับการโมนไงเนี่ยคือเกี่ยวกับเบี้ยหรือเรื่องลาววิ่งทางคณะป้าสับตัวเชียร์เรื่องจับทำการปลอมมุกกำลังกับประโยชน์เช่นผมเนี่ยในการอะไรเลยโดยประวัติศาสตร์คันกับการโมนกีฬาการตัดประกันมวยเชียร์จะบอกคณะป้าสับตัวเชียร์คือบำราประเชียร์บรัฐยังตระแต่กาเปียประเทศบรัฐยังตระบำราประเทศบรัฐฟังจินรัฐพิบาลระบอบประเทศบรัฐโยโย่คณะตาสุดโต่งมันได้รัฐพิบาลนะประกาศนั้นสิทธิชนยกได้ประเทศเลยโดยยีมาก็แต่งต่อว่าต้องยกได้เลยยีมาเตยนาก็เคยเนี่ยยีมาเอาแต่ยกได้บางเกาะก็ได้บริเวณลาตนาก็ได้ได้กระห้อมยีมาตั้งลงแบบจีเลยโจร่วมจะมวยคณะปะสองครัวเชียร์ดับไปกาเปียประเทศเนี่ยนักบำราประเทศเนี่ยหาตรงใจเพื่อโลกำลังสามสี่ระยมมันได้รัฐพิบาลนะที่จะเกี่ยวกับวันที่จะเกี่ยวกับไอ้คือการอธิวัตประโยชน์ได้ประเทศเนี่ยเอาอัดได้อัดเสียเลยรถสัมภาระเสียสบายบังปะฮาแต่เลยวัวรถส่วนไอ้เอาโรงครัวเอาสลับโดยเนี่ยตัดนอมประเทศกัมพูชียังดีโดยในให้บ้านเก็บโคตรบอกคณะป้าสังคมเชียร์คือยุคบำราส่วนมองคนเตยย้อนการคณะป้าสังคมเชียร์มีจุดได้มันยุคต่างๆตอนนั้นคือยืมเตยแต่เชียร์ยืมเตยแต่การที่ประเทศเนี่ยยืมเตยแต่สังคมประเทศเชียร์ยืมเตยบำราบริษัทพลเรือนอ่อยป้านในใครการคณะทำหมดเลยจะได้ขาดเพื่อโลกล้างสารพิษระยมกระตับกระเกยตลอดทางบ้านทุกคนเราจะเอาโยนเลยพลาดโลมันเองเลยการคุยยกแต่เรามวยหรือพอปีเจหรือยกแต่นักดุดองคุยเอาเองเยี่ยมเจปฏิแต่นักตาประชันตามเช็ดรอเลยตามเช็ดโดยบังเอาแบบนั้นคือเยอะกับตัวบ้านรอขายนี่คือโกนโยบายหรือเปล่าเนี่ยโกนโยบายปีคือมันเตะแก่ครูของเรียนก็มาตัดอาวุธแต่เธอจะตัวตามหุ่ยเยี่ยมtrong buổi khai đại liên bang tức chủng nuôi tức phạt để chơi tận này để cầm mang cái pi rồi liên đô la bữa nay 50 pi rồi liên đô la khai để lên ra tận này chui phạt khai cú của liên con và đạp vào bên đây khi tha thôi là ca việc không cô là vô bài việc không đây không đâu vẫn chân xua là mình mang đấy ở đây Campuchia đừng bắt được priết thiệp lên ở đây ná đấy dân priết thiệp tại nên sầm mai sầm cung mới dùng rồi bao nhiêu trong chưa là bao cô dùng liên sầm cha mắt là cô ná rồi bằng thì hà lúc tôi ở đây Campuchiaประเทศรู้ประมาณประเทศมันเตรียมการประมาณประเทศของประเทศอาวุธประมาณสมัยโคนาเราลำเสียนุอัดบานตึกเช็คบอลเกย์วัดวันเย็นสับไงที่เขาต้องมาแลกมาแต่ตัวปลักสนุยเอาประทังที่ประเทศเราอีกพวกเราล็อกวันเย็นจนสับไงได้คนไทยเราได้ประเทศประดิวัตช่วยมาเตรียมการเราบรรลุจากครูเรียนจากกองประดาอาวุธมานั้นรวมแล้วไทยโน้เชียร์พวกเราต้องประเทศเชียร์ต่างให้เอาไว้ตอนอีกคนมันได้ไม่คิดสำนวนมวยแต่ยังเคยสู้มันไม่นอนรวยได้บางคนจำใช่ไหมนะมันไม่นอนรวยได้ประเทศกัมพูชีประเทศมวยแต่เรียนคนเกียนพอมาเที่ยวสัมภาระ
ប៉ុន្តែនយោបាយឲ្យពលរដ្ឋក្រដោយលោកប្រធានសំរាប់ទីតែងទៅសាឲ្យគិតតែពីកាហ្វេគុំឲ្យគិតពីប្រទេសជាតិកុំឲ្យគិតអំពីការគ្រប់គ្រងអយុត្តិធម៌ផ្នែកការគិតតែពីរឿងកាហ្វេឲ្យគេដឹកនាំប្រទេសរបៀបផ្នែកការនេះតទៅទៀតដោយសារតែយុទ្ធខ្វល់តែពីរឿងកាហ្វេនេះគណៈការសង្គ្រោះជាតិបានអាចបន្តឲ្យពលរដ្ឋរស់នៅដោយស្រេកឃ្លានលើសម័យប៉ុលពតបានបើទោះបីជាសប្តាហ៍មានជាតិបតាឡើងបានមួយចំនួនបើយើងជៀមទាឲ្យពលរដ្ឋខ្មែររស់នៅក្នុងជីវភាពថ្លៃថ្នូរមិនចាំសុំជាងគេមិនចាំទឹកអង្គគេមិនទៅចេញពាក់លុយគេយកមកជាការជំនឿប្រជាពលរដ្ឋជាក្រុមគ្រួសារខ្លួនជាសមាជិកគ្រួសារខ្លួននឹងក្នុងតម្លៃពុះពុះនឹងបានទេដូច្នេះហើយបានជាយើងត្រូវតែមានគោលការណ៍គោលនយោបាយច្បាស់លាស់យើងឃើញហើយថាបញ្ហានៃការអនុវត្តនយោបាយសប្តាហ៍នេះមានការប្រែប្រួលមួយចំនួនដោយសារតែគណៈបកប្រឆាំងបានទៀមទាបានការពារប្រជារាស្ត្រសូមអពាវនាវដល់បងប្អូនជាតិទាំងអស់ចូលលើគោលនយោបាយបង្រួបជាតិរបស់យើងការពារផលប្រយោជន៍ជាតិអំលើកស្ទួយជីវភាពប្រជាពលរដ្ឋហើយឯកសារផ្លូវការជាលិខិតជាសិភៅបោះពុំអំពីគោលនយោបាយបញ្យល់អំពីតើជូនកម្លាំងប្រាក់ខែកម្មករជួនចាស់ជួនរាជការនឹងប្រមាណយកលុយពីណាអនុវត្តចាត់វិស័យណាឲ្យវិស័យសុខាភិបាលយើងធ្វើបាច់ឲ្យបងប្អូនជាបាលត្រឹមត្រូវវិស័យជួយដល់ប្រជាជនយើងនោះឲ្យមានការងារត្រឹមត្រូវធ្វើរស់នៅក្នុងសង្គមជាតិណាជាតិឪបានទទួលការងារសមរម្យត្រឹមត្រូវគោលនយោបាយបំណត់អំពីការប្រាក់ឲ្យតែ 1% យ៉ាងច្រើនក្នុងមួយខែវិនិច្ឆ័យណាក៏ដោយមិនឲ្យយកលើពី 1% ក្នុងមួយខែគោលនយោបាយកំណត់តម្លៃអគិសនីកុំឲ្យគេតែបំផោនតម្លៃឲ្យបងប្អូនយើងគេតែចំណាយកាន់តែច្រើនមានចំណូលតិចទៅតាមនឹងមានចែកក្នុងសិភៅនយោបាយរបស់គណៈសង្គ្រោះជាតិដែលនឹងចែកចាយនៅពេលឆាប់ខាងមុខនេះខ្ញុំបានប្រកាសឲ្យប្រកាសទៀតសំខាន់គឺជួយមិនសង្គ្រោះប្រទេសកម្ពុជាយើងថាតាមការដឹកនាំរបស់លោកប្រធានសំរងស៊ីនិងលោកប្រធានកម្មសខាឲ្យបានជាអាចារ្យសូមគិតគូរជ័យនិងពងំការផ្ដាំការទុកពីលោកជាសំរាស៊ីចំពោះបងប្អូនលោកជាយើងក្នុងខណ្ឌការមូលក៏ដូចជាក្នុងរាជធានីភ្នំពេញទាំងមូលក៏ដូចជាពលរដ្ឋយើងទាំងមូលឲ្យជួបប្រទះតែនៅសេចក្តីសុខសេចក្តីចម្រើនហើយមានការប្រកធ្វើឡើងស្របគ្នាសាមគ្គីគ្នាដើម្បីការពារផលប្រយោជន៍ជាតិការពារផលប្រយោជន៍ប្រជាពលរដ្ឋយើងឲ្យបានជាលក្ខណៈសូមអរគុណ